តែនៅពពន់ភ្លើងក្នុងកន្លែងភាសាតែផ្ទះរបស់គាត់គឺដាក់នៅអំពូលពីដានប្រភេទមូលប៉ុន្តែម្ចាស់ផ្ទះគឺគាត់ចង់បាននៅប្រភេទអំពូលពីដានជ្រុងហើយនេះគឺក្រុមជាងរបស់យើងខ្ញុំកំពុងតែរៀបចំតម្លើងនៅប្រភេទអំពូលលម្អក៏ដូចជាប្រភេទអំពូលជ្រុងពីដានផ្សេងផ្សេងដាក់ស្ដៅគាត់សម្រាប់បងប្អូនដែលត្រូវការជាងភ្លើងនៅក្នុងរាជធានីភ្នំពេញអាចតេតងមកកាន់ក្រុមជាងយើងខ្ញុំបានជាងយើងខ្ញុំទទួលរៀបចំនៅប្រព័ន្ធទឹកភ្លើងថ្មីក៏ដូចជាកែនៅប្រព័ន្ធទឹកភ្លើងចាស់បងប្អូនអាចតេតងតាមរយៈលេខទូរស័ព្ទឬក៏ Telegram ខាងក្រោយនេះបានជាងយើងខ្ញុំមានទទួលជួសជុលនៅបញ្ហាឆ្លងភ្លើងក្នុងផ្ទះក៏ដូចជា loading center អីផ្សេងៗក៏ជាងយកខ្ញុំទទួលជួសជុលដែរសេវាកម្មរហ័សក្នុងរាជធានីភ្នំពេញសូមអរគុណបងប្អូនអាចតាមរយៈលេខ Telegram ក៏ដូចជាលេខ